អ្នកមិនតន់មានលទ្ធភាពផ្ដួលរំលំហ៊ុនសែនតាមកម្លាំងយោធាទេបើអ្នកហ៊ានលោតក៏ហ៊ានស្លាប់ដែរធ្វើក្រាមមួយជុះទុកឲ្យហើយបើអ្នកចង់លេងចង់លេងប៉ុន្តែបើអ្នកលេងមិនឈ្នះហ៊ុនសែនគឺអ្នកមានតែកន្លែងមួយគត់គឺគុកព្រោះគុកគេសម្រាប់ដាក់អាមនុស្សធ្វើខុសហើយកាន់តែដាក់ឲ្យធ្ងន់ធ្ងរទៀតសម្រាប់អាអ្នកក្បត់ជាតិអ្នកក្បត់ជាតិអស់លោកត្រូវគិតថា នៅក្នុងរយៈពេលនោះគឺជារយៈពេលដែលអស់លោកត្រូវងាប់ហើយមុខសញ្ញាទាំងឡាយដែលគេគូសទុករួចហើយនោះត្រូវងាប់មកអាហ្នឹងទៅប្រយ័ត្នអាកន្លែងហ្នឹងប្រយ័ត្នតែខ្ញុំធ្វើងាប់មែនតែនមែនមែនតែនណាមែនអាធ្វើងាប់តាមដោយឯងថាបើធ្វើតែ2ម៉ោងទុកអាហ្នឹងវាចេញរួចហើយខ្មោចវាគ្រឿងងាស់ឡើងវិញស្ងៀមប៉ុណ្ណឹងហើយអាអ្នករស់បន្តការងារអាអ្នកងាប់យកទៅកប់ តែប៉ុណ្ណឹងវាជាប់បាត់លោកឯងប្រយ័ត្ន។